ជំរាបសួរពុកម៉ែបងប្អូនជនរួមជាតិថ្ងៃនេះពុកណានាងខ្ញុំស្មាខ្មាមកម្ដងទៀតហើយចា៎ហើយថ្ងៃនេះនាងខ្ញុំចង់លើករឿងចាស់ចាស់មកនិយាយអំពីចរិតថោកទាបរបស់មេដឹកនាំយើងដែលធ្វើសកម្មភាពទន់ភ្លន់ទៅលើអាយដាមសំរងស៊ីក៏ដូចជាលោកកឹមសុខាចា៎កាលពីដើមឡើយនាងខ្ញុំបានត្រួតពិនិត្យឃើញក៏ដូចជាតាមដានព័ត៌មានដែលក្នុងការលេងនយោបាយមកខ្ញុំបានឃើញលោកអ៊ំហ៊ុនសែនយើងហ្នឹងគាត់បានប្រើយុទ្ធសាស្ត្រចរចាជាមួយនឹងលោកសំរងស៊ីដើម្បីបំបែកនៅសម្លេងរបស់លោកសំរងស៊ីនិងលោកកឹមសុខាចា៎ដោយប្រើប្រាស់នៅឆន្ទៈមួយគឺបែបថាចាក់ចុចណាចាក់ចុចបំបែកសម្លេងថាលោកកឹមសុខាចេះចោះអញ្ចឹងដើម្បីយកចិត្តទុកដាក់ហើយម្យ៉ាងទៀតដើម្បីធ្វើឲ្យលោកកឹមសុខាហ្នឹងមានការអាក់អន់ចិត្តទៅលើលោកសំរងស៊ីចា៎ដោយសារតែលោកសំរងស៊ីគឺជាមនុស្សមួយមានការចេះដឹងហើយក៏ជាមនុស្សមួយផ្នែកភ្លឺប្រកបទៅដោយអត់ថាសច្ចធម៌ភាពយុត្តិធម៌និងស្រឡាញ់ជាតិទឹកដីគឺគាត់បានមើលធ្លុះនៅចរិតរបស់លោកហ៊ុនសែនដែលបានប្រើប្រាស់យុទ្ធសាស្ត្រមកលើគាត់គឺគាត់មិនដែលមានចិត្តក្បត់នឹងលោកអយ្យដំកឹមសុខាឡាយគឺគាត់មិនចោលគ្នាឡាយគាត់នៅតែចាប់ដៃគ្នាដោយសារតែការលួងលោមរបស់លោកអ៊ំហ៊ុនសែនយើងមកលើអាយដាមសំរងស៊ីមិនបានសម្រេចលោកអ៊ំហ៊ុនសែនយើងគាត់ក៏ប្រើល្បិចថោកទាបខ្លះៗដើម្បីមកបំផ្លាញលោកសំរងស៊ីមិនឲ្យរស់នៅនឹងទឹកដីប្រទេសកម្ពុជាដូចជាយករឿងពាន់ទៅលើចោតប្រកាន់រឿងកុកតួស្លែងដែលគាត់បាននិយាយថាអ៊ំហ៊ុនសែនហ្នឹងគាត់បាននិយាយថាលោកសំរងស៊ីហ្នឹងបានចាត់ប្រកាន់ទៅលើលោកហៅណាំហុងក្នុងការមានជាប់ពាក់ព័ន្ធរឿងកុកតួស្លែងក៏ដូចជារឿងព្រំប្រទល់រឿងដីធ្លីមួយចំនួនធំធ្វើឲ្យអាយដាមសំរងស៊ីត្រូវទៅរស់នៅប្រទេសក្រៅក៏ដូចជាឆ្ងាយស្រុកអញ្ចឹងហើយពេលដែលលោកសំរងស៊ីទៅនៅប្រទេសគេទៅនៅឆ្ងាយស្រុកក៏ប៉ុន្តែឆន្ទៈស្រឡាញ់ជាតិមាតុភូមិក៏ដូចជាការរួមរស់សាមគ្គីគ្នាជាមួយនឹងលោកកឹមសុខាមិនបែកឡើយដល់ពេលដែលលោកសំរងស៊ីទៅនៅស្រុកក្រៅហើយដល់ពេលដែលលោកអ៊ំហ៊ុនសែនយើងទៅបញ្ចុះបញ្ចូលជាមួយលោកកឹមសុខាវិញម្ដងចា៎ពេលដែលគាត់បានទៅបញ្ចុះបញ្ចូលជាមួយលោកកឹមសុខាគឺគាត់ចង់ឲ្យលោកកឹមសុខានឹងឡើងជាប្រធានបកនៅបកសង្គ្រោះជាតិដោយសារគិតថាលោកអាយដាមសំរងស៊ីអសមត្ថភាពបានរត់ចេញស្រុកហើយគឺត្រូវការឲ្យលោកអាយដាមកឹមសុខានឹងធ្វើជាប្រធានបកដោយសារតែលោកកឹមសុខាគាត់មានឆន្ទៈមួយគាត់ថាទោះជាអាយដាមសំរងស៊ីទៅនៅឆ្ងាយក៏ដោយគឺគាត់នៅតែធ្វើនៅទូនាទីគឺជាអនុប្រធានមួយដ៏ច្បាស់លាស់ដែលសានល្អដឹកនាំប្រជាប្រិយភាពក៏ដូចជាផ្សព្វផ្សាយនៅព័ត៌មានល្អល្អជូនប្រជាពលរដ្ឋគឺគាត់មិនបោះបង់គ្នាគឺគាត់មិនបោះបង់លោកសំរងស៊ីចោលឡើយមិនថាតែលោកសំរងស៊ីទៅដល់ណាក៏គាត់នៅតែគិតថាលោកសំរងស៊ីគឺជាប្រធានបកមួយដ៏ល្អចំពោះគាត់ចាដោយសារតែអាយដាមកឹមសុខាគាត់មិនព្រមក្នុងការក្នុងការធ្វើជាប្រធានបកគណៈសង្គ្រោះជាតិដោយអ៊ំហ៊ុនសែនយើងបានបញ្ចុះបញ្ចូលឲ្យធ្វើទេធ្វើឲ្យអ៊ំហ៊ុនសែនយើងខឹងសម្បាចាខឹងសម្បាខ្លាំងពេលដែលខឹងខ្លាំងដោយសារតែមានរឿងខ្លះខ្លះគិតថានឹងធ្វើយ៉ាងម៉េចបំបែកពីអ្នកនឹងឲ្យឆ្ងាយពីគ្នាហើយឲ្យមានរឿងអាស្រូវច្រើនច្រើនក៏បានស្គាល់នៅកញ្ញាចន្ទរាទីក៏ដូចជាសុកសីមុំបានធ្វើការនៅក្នុងហាងកាត់សក់ហ្នឹងបានអ៊ំហ៊ុនសែនយើងមានចារកម្មច្រើនបានតាក់ទងនាងធ្វើជាឲ្យនាងហ្នឹងថតជាអត់ខ្សែសម្លេងផ្សេងផ្សេងដើម្បីមកបំផ្លាញនៅប្រជាប្រិយភាពក៏ដូចជាបំផ្លាញនៅកិត្តិយសរបស់លោកអាយដាមកឹមសុខាដើម្បីឲ្យលោកសំរងស៊ីគិតថាលោកកឹមសុខានេះគឺជាមនុស្សអត់ប្រយោជន៍គឺជាមនុស្សតណ្ហាដែលធ្វើឲ្យបាត់បង់នៅប្រជាប្រិយភាពរបស់គាត់ហើយនេះហើយលោកសំរងស៊ីគាត់បានគិតថារឿងនេះគឺជារឿងអត់ប្រយោជន៍ហើយក៏ជារឿងមួយដែលបំភ្លៃឈ្មោះរបស់គាត់
ដែលសារតែប្រជាពលរដ្ឋខ្មែរយើងក៏ដោយយុវជនយុវនារីយើងមួយចំនួនធំគាត់នៅតែមានការតស៊ូនៅតែមានការស្រឡាញ់នៅលោកអាយដាមទាំងពីររូបទោះជាគាត់ត្រូវម្នាក់ទៅក្រៅស្រុកម្នាក់ត្រូវជាប់ពន្ធនឹងរឿងដែលមិនជារឿងដែលគេបានសាងឡើងក៏ដូចជាសម្ដែងឡើងដើម្បីធ្វើបាបគាត់ក៏ដូចជាមូលបង្កាច់គាត់ដើម្បីទម្លាក់នៅប្រជាប្រិយភាពក៏ដូចជាបំផ្លាញនៅបាក់មួយដល់សែនស្អាតស្អំចា៎លោកហ៊ុនសែនគាត់បានធ្វើសពកលល្បិចដូចប្រជាពលរដ្ឋយើងបានឃើញអញ្ចឹងសពថ្ងៃគឺធ្វើយ៉ាងម៉េចគាត់បំផ្លាញនៅគណៈបកសង្គ្រោះជាតិតែអកុសលដោយសារតែប្រជាពលរដ្ឋយើងគេមិនបានជឿលោកអ៊ំហ៊ុនសែនអញទេគឺគាត់ជឿនៅឆានចាំងទោះជាត្រូវស្លាប់ឬក៏ជាប់គុកក៏យុវជនក៏ដូចជាប្រជាពលរដ្ឋដែលស្នេហាជាតិគាត់នៅតែគាំទ្រនៅគណៈបកសង្គ្រោះជាតិទោះជាត្រូវស្លាប់ជីវិតបាត់បង់ជីវិតគឺគាត់នៅតែគាំទ្រចាយ៉ាងនេះហើយបានធ្វើឲ្យគណៈបកប្រជាជនសពថ្ងៃក៏ដូចជាអ៊ំហ៊ុនសែនក៏ដូចជារដ្ឋសភាមួយចំនួនធំបានខ្លាចនៅគណៈបកសង្គ្រោះជាតិយ៉ាងខ្លាំងសពថ្ងៃនេះកំពុងតែធ្វើនៅចលាចលជាខ្លាំងដើម្បីបំបែកនៅសំឡេងតែខ្ញុំចង់និយាយថានេះគឺជាសញ្ញាមួយដែលធ្វើឲ្យយើងយល់ថាជាតិយើងកំពុងតែរៀបចំនឹងបានរីកចម្រើនហើយក៏ជាសញ្ញាមួយដែលព្រះអាទិត្យត្រូវរះនៅប្រទេសកម្ពុជាទៅថ្ងៃខាងមុខនេះក៏ដូចជាសញ្ញាមួយថានឹងបកសង្គ្រោះជាតិយើងនឹងឈ្នះឆ្នោតចា៎ដោយពុកម៉ែយើងបានឃើញហើយប្រៀបដូចជាព្រះអរហន្តដូចជាព្រះអង្គបានទៅត្រាស់ពេលដែលគាត់ទៅត្រាស់ទ្រង់បានទៅត្រាស់គឺតែងតែមានមាមកឈ្នាននេះធ្វើជាផ្ជុះធ្វើជាភ្លៀងធ្វើជាសពគ្រប់បែបយ៉ាងដើម្បីមិនឲ្យទ្រង់ត្រាស់បានសម្រេចតែទោះជាយ៉ាងណាឆន្ទៈរបស់ទ្រង់ត្រូវត្រាស់ទោះជាជួបអ្វីជាឧបសគ្គគឺទ្រង់ត្រូវតែត្រាស់បានទីចុងបញ្ចប់ព្រះទ្រង់ត្រូវបានត្រាស់បានដល់ព្រះនិព្វានបានសម្រេចហេតុនេះហើយយើងត្រូវចាំថាមាព្រះមាគឺមិនអាចឈ្នះព្រះបានទេព្រោះអីយុទ្ធសាស្ត្ររបស់គណៈបកសង្គ្រោះជាតិគឺដូចជាព្រះអង្គកំពុងតែរៀបចំត្រាស់អញ្ចឹងគឺគាត់ដើរលេងនយោបាយដោយឆន្ទៈរបស់គាត់ផ្ទាល់ដោយចិត្តអត់ធ្មត់មោះមុតមិនឆ្លងមិនឆ្លើយគឺគាត់មិនយកអំពើហិង្សាមកដាក់មុខដូចជាអូនហ៊ុនសែនបានធ្វើមកលើគណៈបកសង្គ្រោះជាតិដោយកងប្រដាប់អាវុធមកលើប្រជាពលរដ្ឋក៏ដូចជាយុវជនក៏ដូចជាអ្នកស្នេហាជាតិមួយចំនួនប្រមាថនៅការសម្លាប់ប្រមាថនៅជាប់គុកជាប់ច្រវាក់ដូចជាអ៊ំហ៊ុនសែនបានធ្វើទេអានឹងហើយគឺហៅថាមាចា៎សប្តាហ៍ថ្ងៃនេះគឺអ៊ំហ៊ុនសែនគណៈបកប្រជាជនគឺជាមាមួយកំពុងតែភ័យដើម្បីមកចង់បំផ្លាញនៅគណៈបកសង្គ្រោះជាតិអញ្ចឹងហើយយើងនិយាយទៅនិយាយមកគឺយើងចង់និយាយថាអ៊ំហ៊ុនសែនតាំងពីដើមមកគាត់ប្រៀបដូចជាប្រើយុទ្ធសាស្ត្រពីមុនចាស់ចាស់ដដែលដដែលពុកម៉ែបងប្អូនគឺរបៀបថាសម័យមុនណាខ្ញុំធ្លាប់ឮគេនិយាយថាអីស្រាអញ្ជើញមិនផឹកតែចង់ផឹកស្រាវិន័យហ្នឹងហើយឥឡូវហ្នឹងគឺគាត់ចង់យកយុទ្ធសាស្ត្រហ្នឹងឯងដើម្បីមកប្រើប្រាស់នៅប្រទេសកម្ពុជាយើងចាហើយថ្ងៃនេះគឺខ្ញុំចង់និយាយតែប៉ុណ្ណឹងគឺយើងលើកសាដានមកវិញថាចរិតថោកទាបរបស់មេដឹកនាំយើងវាប៉ុណ្ណាវាថោកប៉ុណ្ណាតាំងពីដើមរហូតមកដល់ចប់គឺគាត់មិនដែលនឹកនារឿងប្រទេសជាតិយើងឡើយគឺការសំខាន់គឺចង់ចាញ់ចង់ឈ្នះចា៎ហើយខ្ញុំចង់និយាយថាការយើងលេងនយោបាយការយើងប្រឆាំងសប្តាហ៍នេះគឺយើងប្រឆាំងយុំនឹងខ្មែរចា៎មិនមែនខ្មែរនឹងខ្មែរទេបងប្អូនជំរំចិត្តកុំច្រឡំអីសោះចា៎គឺយើងកំពុងតែប្រឆាំងយួនគឺខ្មែរយើងកំពុងតែប្រឆាំងយួនព្រោះយួនវាមកយកទឹកដីរបស់យើងចា៎មិនមែនខ្មែរទេអញ្ចឹងហើយយើងត្រូវយល់ច្បាស់ចាថ្ងៃនេះនាងខ្ញុំឈ្មោះខ្មៅមានតែប៉ុណ្ណឹងក៏សូមអរគុណនឹងជំរាបលាបាយបាយ